អ្នកស្គងជនជាតិទីក្រុងរដ្ឋបាលរាជធានីភ្នំពេញនៅថ្ងៃទី28ខែកញ្ញាឆ្នាំ2022បានបង្កើតកម្មការងារត្រួតពិនិត្យទីតាំងអាជីវកម្មទើបទល់បញ្ចាំក្នុងភូមិសាស្រ្តរាជធានីភ្នំពេញនេះបាទតាមសេចក្តីសម្រាប់ដែលបានដំឡើងព័ត៌មាន Fresh News ទើបបាត់ លោកឃួងស្រែងអភិបាលរដ្ឋនីភ្នំពេញនៅថ្ងៃទី28ខែកញ្ញាឆ្នាំ2022បានចេញសេចក្តីសម្រេចមួយដើម្បីបង្កើតក្រមការងារត្រួតពិនិត្យតាំងអាជីវកម្មតူលបញ្ចាំនិងទទួលប្រតិភពដោយអនុប្រធាននៅក្នុងភូមិសាស្រ្តរដ្ឋនីភ្នំពេញនៅក្នុងសក្តីសម្រេចដែលបណ្ដាញពលរដ្ឋមៀន Fresh New ទទួលបានបានឲ្យដឹងថាក្រមការងារនេះមានលោកឃួងស្រែងផ្ទាល់តែម្ដងជាប្រធានអមដោយអនុប្រធានចំនួន3រូបនិងសមាជិកជាច្រើនរូបផ្សេងទៀតក្នុងនោះមានទាំងអភិបាលខណ្ឌទាំង14និង ធានប៉ុនដាខាន់ទាំង9ផងដែរក្រៅចਿੰញសឹកដៃសម្រាប់នេះប្រជាពលរដ្ឋមានជំនឿជឿជាក់ថាក្រុមកងងារដែលដឹកនាំផ្ទាល់ដោយលោកឃួងស្រេងនិងលោកឃ្លៀងហ៊ួតអមដោយស្នងកាកនគរបាលរដ្ឋាភិបាលភ្នំពេញនិងមេបញ្ជាការកងរិទ្ធអាវុធហត្ថរដ្ឋាភិបាលភ្នំពេញនិងបុសសំអាតនៅទីតាំងបញ្ចាំដែលខុសច្បាប់នៅក្នុងភូមិសាសរដ្ឋាភិបាលភ្នំពេញបាល្អប្រសើរជាងមុនព្រោះថាកន្លែងទទួលបញ្ចាំខុសច្បាប់នេះគឺជាដើមចោមដែលនាំឲ្យមានអំពើចរកម្មកើតឡើងផងដែរ